ឈុំវើភពផែនដីតាញរំកើទៅមុខយូរក្រដាហើយនៅតែកើទុកសេចក្តីសុខរស់សាច់ឆ្ងាយមិនត្រឡប់បេះដូងដែលអាយកើចង់មាននឹងថែតែអារម្មណ៍រងចាំតែមនុស្សខ្លួនស្អប់ហេតុអ្វីឈ្លោះគ្នាហេតុអ្វីបាញ់ចប់ចិត្តមិនស្ងប់ព្រោះមិនដើរមនុស្សគេពេលវេលាស្រេកទៀតឲ្យត្រឡប់ក្រោយបែកគ្នាហើយជួបគ្នាវិញបានទេបើចិត្តនេះនៅតែនឹកបងគ្រប់ពេលតើមានមេធ្លាប់នឹកអូនខ្លះទេថ្លៃមិនចង់បានអ្នកថ្មីស្រីស្រឡាញ់តែបងស្នេហ៍មិនសមបំណងចង់សួរទៅមេតែឲ្យពួកយើងជួបធ្វើអ្វីជួបដើម្បីឈឺចាប់ស្ទើរខ្លាប់ស្ទើររួមិនចង់បានអ្នកថ្មីអាឡ័យសង្សារចាំស្រឡាញ់គ្នាខ្លាំងណាស់មិនគួរមានចំនួនពីសង្សារតើតែឈ្មោះគ្មានអ្នកណាជំនួសប្រពោះគ្មានថ្នាំព្យាបាលមិនគូមានចំនួនពីសង្សារ